យកលោកគ្រូអ្នកគ្រូអាណាជាបានរបស់ភេទទាំងអស់នេះខ្ញុំឈ្មោះផៃសូនីតាជាសិស្សអ្នកទី6ខ1នៃសាលាបាក់ខំសិក្សាទូរទស្សន៍ថ្ងៃនេះក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីការរៀនភាសាចិនដែលខ្ញុំបានបង្កើតវាមានចំណងជើងថា Learning Chinese Beginner បង្កើតមេរៀនចិននេះសម្រាប់ឲ្យមនុស្សគ្រប់រូបបានដឹងនិងបានរៀនដើម្បីឲ្យបានស្វែងរកបទភ័ក្រថ្មីៗនិងអាចស្វែងរកយកអ្វីថ្មីមួយពេលការនេះខ្ញុំបានធ្វើនៅក្នុងកម្មវិធី Scratch នៅបើកកម្មវិធីដំណើរការមេរៀនចិននេះបើសិនបានចង់បានអក្សរចិនអ្នកគាត់តែចុចលើអក្សរចិនទៅដែលគេនឹងបង្ហាញសំឡេងយ៉ាងនេះមានពី1ដល់10បើរៀនពី1ដល់10ហើយអ្នកចុចខលក្រោយព្រមដើម្បីចុចចូលដល់ភាសាចិនក្នុងនេះគេឲ្យយើងសូមអ្នកចុចលើអក្សរចិននីមួយៗដើម្បីអានតាមបើសិនបើអ្នកចង់អានអក្សរពាក្យចិនទាំង5នេះអ្នកគួរតែចុចលើអក្សរចិន大小站是人បើសិនបើអ្នកចង់រៀនទៀតអ្នកអាចចុចលើបន្ទាត់វានៅបង្ហាញអំពីសូមអ្នកចុចលើអក្សរចិននីមួយៗដើម្បីអានតាមបើបើអ្នកចង់អានភាសាចិនសួស្តីអ្នកគ្រាន់តែចុចលើអក្សរភាសាចិននោះវានឹងបង្ហាញសំឡេង你好你叫什么名字我叫豆豆你几岁我12岁បានអ្នកបានរៀនទៅប្រយោគនេះហើយអ្នកអាចជួយលើទីបញ្ចប់ដល់ពេលខ្ញុំកំពុងធ្វើកម្មវិធី Scratch នេះខ្ញុំមានបញ្ហាដោយសារពេលវេលាមកគ្រប់គ្រាន់បើសិនបើខ្ញុំមានពេលវេលាគ្រប់គ្រាន់ខ្ញុំអាចបន្ថែមមេរៀនជាច្រើនទៀតដើម្បីឲ្យអ្នករៀនបានដឹងជាច្រើនទៀតខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមទស្សនាជាមួយខ្ញុំ